បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអ្វីដែលមួយមិនសប្បាយចិត្តជាមួយនឹងសកម្មភាពខ្លះៗតាក់ទងនឹងពិធីបន្ទាប់ពីបុណ្យវិធីបុណ្យអុំទូកបានមួយថ្ងៃកន្លងផុតទៅវាមានសកម្មភាពមិនល្អខ្លះដែលកើតឡើងហើយដូចថ្ងៃនេះខ្ញុំសូមលើកអត្ថបទមួយដែលក្នុងកសែតគាត់បានចុះហើយក្រសួងសាធារណការបានចុះបាទខ្ញុំសូមបង្ហាញអត្ថបទទាំងអស់នឹងយកមកបាទសូម scroll ឡើងទៅលើអត្ថបទគេនិយាយថាអាណិតខ្លោចចិត្តសកម្មភាពបងប្អូនបោះសម្អាតសម្រាប់ពីម៉ោង12យប់បញ្ចប់ម៉ោង7ព្រឹកនេះព្រោះតែចុចចុចបាទពិធីបុណ្យគ្រាន់តែបុណ្យអុំទូកមួយថ្ងៃកន្លងផុតទៅម៉ែមើលទៅសុទ្ធតែសម្រាប់ដោយស្នាដៃខ្មែរគ្នាឯងឬក៏ញៀវបរទេសនេះចោលសម្រាប់ចានធ្វើឲ្យពួកគាត់មានការងារពេញមួយថ្ងៃបើគិតពីម៉ោង12យប់លោដល់ម៉ោង7ព្រឹកវាដូចជាច្រើនម៉ោងដែរសម្រាប់ពួកគាត់ក្នុងការសម្អាតទីក្រុងកន្លែងនេះហៅថាបុណ្យអុំទូករបស់យើងនោះមើលទៅមកដល់ម៉ោងងប់ហើយមានបានដេកពួនបានអីទេគាត់ថាបើសិនជាបងប្អូនជួយគ្នាសម្អាតម្នាក់បន្តិចម្នាក់បន្តិចទៅវាពិតជាស្រស់ទីក្រុងភ្នំពេញពិតជាស្រស់ស្អាតណាតែដល់ចៅអញ្ចឹងងប់ហើយសិតតែសម្រាប់បងតាមើលបងបើគិតជាគាត់ធ្វើការវិញម៉ោង12យប់រហូតម៉ោង7ព្រឹកប្រហែលជា5ម៉ោងហើយគាត់នឹងអង្គុយបោះសម្អាត7ម៉ោងគាត់បានគេងហើយថ្ងៃជាបុណ្យថ្ងៃទី2ទៀតណាអញ្ចឹងថ្ងៃនេះប្រហែលជាសង្ឃឹមតែបងប្អូនមិនចោលសម្រាប់ឲ្យច្រើនអញ្ចឹងទេបាទសូមមើលកលែងមើលអានអត្ថបទរបស់ពួកគាត់ចុះនៅគេអានថានិយាយថានៅមុននេះបន្តិចយោទៅតាម Facebook របស់មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ឲ្យដឹងថាសកម្មភាពបងប្អូនបោះសម្អាតសម្រាមតាមសួនច្បារក្នុងតំបន់សបាយភាពតំបន់សបាយភាពដោយចាប់ដើមបោះសម្អាតពីម៉ោង12យប់បញ្ចប់ម៉ោង7ព្រឹកពួកគាត់នៅតែខិតខំប្រឹងប្រែងដើម្បីធានាឲ្យបានបរិស្ថានសុខភាពនិងសម្រស់ទីក្រុងសុខស្អាតដើម្បីទទួលស្វាគមន៍បងប្អូននៅថ្ងៃទី2នៃពិធីបុណ្យអុំទូកប្រាប់បណ្ដាយប្រទីបនិងសំពះព្រះខែនិងអកអំបុកឆ្នាំ2018នេះបរិស្ថានស្អាតផ្ដើមចេញពីយើងគ្រប់គ្នាហ្នឹងគេចោះអញ្ចឹងត្រឹមត្រូវកសែគេចោះអញ្ចឹងត្រឹមត្រូវក្រសួងសាសាធារណការដឹកជញ្ជូនក៏គាត់បានចុះត្រឹមត្រូវបើសិនជាគាត់ខំប្រឹងប្រែងណាស់នេះបងប្អូនទាំងអស់មើលតាមរូបថតមើលរូបថតគ្នាគាត់ចាណាមកបោះសម្អាតចប់ហើយគេចង់ឲ្យយើងនឹងជួយសម្អាតទីក្រុងភ្នំពេញផងគេថាដើម្បីឲ្យបរិស្ថានសុខភាពនិងសម្បត្តិទីក្រុងស្រស់ស្អាតណាដើម្បីទទួលស្វាគមន៍បងប្អូនថ្ងៃទី2គាត់ក៏ខំអាណិតគាត់អាណិតពួកគាត់ផងគាត់សម្អាតអញ្ចឹងតើថ្ងៃនេះគឺថ្ងៃទី2នៅក្នុងពិធីបុណ្យអុំទូកសង្ឃឹមថាបងប្អូននឹងជួយកុំចោលសម្រាប់ប្រទេសប្រជាជននោះហើយនិយាយរួមថាចោលឲ្យបានត្រឹមត្រូវគឺមានខ្ចប់អីហើយយើងទៅដល់កន្លែងទុំសម្រាប់យើងចោលទៅមើលពួកគាត់សម្អាតប្រាំងពីម៉ោង7ព្រឹកឡើយដល់ម៉ោង12យប់រហូតដល់ម៉ោង7ព្រឹកមិនមែនជារឿងធម្មតាទេបងប្អូនខ្ញុំសូមអធិស្ឋានហើយសង្ឃឹមថាបងប្អូនដែលបានទៅលេងនៅពិធីបុណ្យអុំទូកនោះជួយគេដូចក្រសួងសាធារណការដឹកជញ្ជូនគាត់និយាយចឹងធ្វើម៉េចឲ្យបរិស្ថានសុខភាពនិងសម្បត្តិទីក្រុងសុខស្អាតដើម្បីស្វាគមន៍បងប្អូនចឹងគេនៅតែស្វាគមន៍បងប្អូនជាថ្ងៃទី2លើកថ្ងៃនឹងចឹងនេះថ្ងៃទី2ថ្ងៃដែលខ្ញុំធ្វើវីដេអូនេះហើយបាទជាថ្ងៃទី2ហើយសម្រាប់ក្នុងវិធីបុណ្យអុំទូកបណ្ដាយប្រទីបនិងសម្បប់សំពះព្រះខែហ្នឹងបានមើលគាត់ពួកគាត់សម្អាតហ៎មកបាទសម្រាប់ច្រើនណាគាត់មកសម្អាតវាមិនតិចទេបើជួយគ្នាជ
chỉ tục đã xâm ra bàn tâm trợ tí tớ nhưng cua ta đi cổ dân xa đây mà ăn to tiền mất ta nè tăng ốc này dù dàm tên đến nơi bê khư sật cảm phim đó nơi họp rồi bọc vụ quật đưa nít môn cho xâm ra bà đây bà đã xông kết nâng ảnh đó vụ quật phong thế nên cái xe ngang chắc bà môn nâng dương cho xâm ra môn nâng ai của ảnh đất phong đã lên sắp bài hỏi cho xâm ra bà đây bà đã tiền ngày mồm khuẩn xâm át của bàn kia mà mồm bơ bực bầm bầy lớp đó mong để ôm tụ thì đấy chấp đa mình phải chỉ miên tầm ra bà đào thì ra người ta miên này đứt đi môn cho xâm ra bà đây là sống cất ảnh đất đọc của cuộc này chứng lấy như cho ta môn cho xâm ra sống cất ảnh đất đọc của cuộc hồng chứng xâm khâm ta bố bố ảnh đất đọc của cuộc chỉ nè, xâm át tí cửa không? Đúng bây chết nè, vì chết sẽ cầm bốn bây nè, chết dương ở đây cầu dương cung anh ta chú ý xâm át có tớ nè, tí ta cũng ôi có thư ca đó bị mong, nó bị giúp là hồn đó mong bởi bởi bàn ốc, bàn về con, bàn về xa tới nè chú ý nè, tí ta bàn mới này, sao tại xâm ràn nè, nhầm scroll rút bật to tiết scroll mong bập cái xa ra anh ấy dục về dục anh ấy về dục anh ấy về dục anh ấy về ông tụ ấy ngày ông tụ ngày tìm mùa giờ sẽ cầm kiếm nữa là ủ ổ tao về dục lâu nè nè sợ tết mà ăn chẳng sẵn khâm tao bông ổn chui xâm ăn tì cầm bạn miền ở với vòng hai chế tế xong ở phần tràn bóng bồn sân khâm tập bóng bồn là dùng tệ tông là mê riêng đó tệ tông là lúc tệ tông là ca sập cháu sầm át ấy sân khâm tập bóng bồn là chui phơ ca sầm át cái lúc bóng bồn bàn sạ tự ngọc này được ngay tìm bì hay nơi chúng khán sạch mà ngay tiết thì ngay bóng hào ấy sân khâm tập bóng bồn chui hẳn là mê ta chú bộ gọt bộ gọt bộ sầm ở phần bồn bạn ở phần tràn